กิดเอาไว้ไอเวงกุมบังคลายโกนจิตใจสลายเปี่ยจ้าโบราณบานโปลไฮคือถ้ากิดเอาไว้ไอเวงบานเสกได้ถ้าเพื่อเอาไว้กอดดอยไอเมื่อตื่นหมกเมื่อไอเวงช่างไงโปลคือไอสำลังเมื่ออนาคตตะการเปี่ยนี่เมียนในสำคัญนะព្រោះមនុស្សដែលសម្លឹងមើលកិច្ចការក្នុងកាលវែងឆ្ងាយនោះរមែងនឹងបានទទួលនៅសេចក្តីសម្រេចក្នុងកិច្ចការផ្សេងៗដែលខ្លួនធ្វើក្នុងរយៈកាលយូរពាក្យថាកុំបែងខ្លីគឺកុំកើតខ្លីមនុស្សដែលមើលអ្វីខ្លីក្រញាច់មើលឃើញអ្វីនៅតែនឹងមុខមើលផលក្នុងរយៈខ្លីប្រុសស្រីដូចនេះហៅថាជាមនុស្សគំនិតខ្លីឬគំនិតអស់មួយបាយរមែងបានទទួលនៅផលសម្រេចក្នុងមួយរយៈពេលយ៉ាងខ្លីតែប៉ុណ្ណោះมันមានអ្វីសំខាន់ឡើយរួចហើយក៏ត្រូវដួលចុះអស់ទីពឹងម្យ៉ាងទៀតមនុស្សគិតខ្លីរមែងធ្វើអ្វីៗដោយសេចក្តីប្រមាថធ្វើដោយប្រញាប់មិនគិតមុខគិតក្រោយធ្វើទៅតាមតែចំណង់រមែងក្តៅក្រហាយក្នុងការជាខាងក្រោយអស់មួយជីវិតមនុស្សខ្លះគិតខ្លីពេកក៏ខ្លាយទៅជាគៀតកោមនុស្សខ្លះទៀតធ្វើអត្តគៀតលៈកាលកូននឹងធ្វើនៅកិច្ចការអ្វីក៏ដោយកូនត្រូវសម្លឹងឲ្យវែងឆ្ងាយដោយពាក្យថាបិទភ្នែកឲ្យជិតសម្លឹងឲ្យឆ្ងាយបើការងារនោះរឹតតែធំធំនិងសំខាន់បំផុតក្នុងជីវិតកូនក៏ត្រូវតែគិតឲ្យវែងឆ្ងាយជាទីបំផុតផងដែរហើយកូនត្រូវមានស្មារតីរក្សាឲ្យខ្ជាប់ខ្ជួនកូនគិតឃើញទេថាមានការងារខ្លះមានតម្លៃជាងជីវិតរបស់យើងរាប់ដងមិនអស់ទៅទៀតជាមួយនឹងការងារកូនត្រូវចាំទុកថាខ្លាចលំបាកតែខ្ជិលមិនព្យាយាមមិនរួចពីសេចក្តីលំបាកឡើយខ្វះសេចក្តីអត់ធន់ការងារមិនបានល្អខ្វះការតស៊ូការងារមិនសម្រេចរវល់តែរឿងស្នេហាកាន់ការងារធំមិនបានព្រោះសេចក្តីធ្វេសប្រហែសការងារដែលចេះស្ទាត់ហើយនោះត្រឡប់ទៅជាទទួលបរាជ័យដោយបុគ្គលងងខ្លៅរស់នៅដើម្បីធ្វើការមិនមែនធ្វើការដើម្បីត្រឹមតែរស់នោះទេមិនមាននរណាគ្រប់គ្រងយើងឲ្យខ្ពង់ខ្ពស់ក្រៅអំពីខ្លួនឯងដែលគោរពនៅការងាររបស់ខ្លួននោះឡើយគុំជាមនុស្សពីការទាំងដែលមាននៅអវយវៈគ្រប់គ្រាន់ឲ្យសោះការងារអាក្រក់នាំទៅរកភពងងឹតឯការងារល្អនាំទៅរកភពភ្លឺស្វាងការងារដែលប្រសិទ្ធចតោះជាមង្គលដ៏ឧត្តមការងារជាអាយុជីវិតជាកិត្តិយសលក្ខការងារមានតម្លៃជាងអវយវ័យទាំងអស់ព្រោះការងារនាំឲ្យរួចផុតចាកទុកទាំងពួងសេចក្តីទាំងប៉ុន្មានដែលពោលមកហើយនេះសម្រាប់ឲ្យកូនរៀនគិតឲ្យវែងក្នុងជីវិតកាបូរាណគិតអ្វីឲ្យវែងកុំបែងខ្លីវិស័យចង់ស្រីមើលរឹកពីគបស្ដាច់តោងតាមព្រះទេយាគបរះដូចគ្នាតោងមើលចិត្តភៀវមកតោងមើលអាការៈចេញពោពាកម្ដេចមិញគង់ឃើញពិតពាកស្លែងក្រៃស្លូតជន់ជាមិត្តពាកពិតជន់ពៀលមកមៀលមិញឡាក់ស្លៀកសសាងព្រាត់ចិត្តនៅខ្មៅចោលប្រាច់តាមខ្លៅចង់ជៀសបាបយកវែកឲ្យដឹងរស់ប្រៃសាបយកសាច់មកគៀបបានព្រេងឬរស្សីធ្វើខ្លាក់ដាក់គ្មានថ្នាំងកងស្គររកាំងវាយមិនលឺសូរិយាមិនយកជាពន្លឺជឿធឺអំពិលអំពែកសាត់